បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាដែលជា Channel មួយសម្រាប់បង្រៀន YouTube តាមប្រព័ន្ធ Online អូខេអញ្ចឹងបើសិនជាបងប្អូននេះចង់សិក្សា YouTube កាន់តែច្បាស់ហើយចង់ធ្វើដោយខ្លួនឯងបងប្អូនអាចចូលមកកាន់ Channel សមាគម YouTube កម្ពុជាសូមចូលមកកាន់ Playlist របស់ Channel សមាគមកម្ពុជាបន្តមកទៀតសូមសិក្សាមេរៀនរបស់ Channel សមាគមកម្ពុជាដែលបានធ្វើសម្រាប់បងប្អូនគ្នាបាទគ្រប់មេរៀនគ្រប់ចំណុចខ្ញុំបានបង្ហាញទាំងអស់បាទនិយាយរួមទៅគឺបងប្អូនព្យាយាមរៀនដោយខ្លួនឯងពេលនោះបងប្អូននេះមិនចំណាយលុយទេទាំងការភ្ជាប់ Absent ទាំងការបង្កើត Channel ទាំងការបាត់ Password រោគ Password គឺមាននៅក្នុង Channel សមាគម YouTube កម្ពុជាទាំងអស់បាទរៀនខ្លួនឯងគឺធ្វើទៅមិនអស់លុយទេដោះស្រាយគឺមិនអស់លុយទេបាទដូច្នេះបើសិនជាបងប្អូនចង់ឲ្យគេធ្វើបងប្អូនទាំងអស់គ្នាត្រូវតែចំណាយថវិកាបើសិនជាមិនចង់ចំណាយថវិកាទេព្យាយាមរៀនខ្លួនឯងធ្វើខ្លួនឯងពេលនោះបងប្អូននេះមិនសំណាយសូម្បីតែ100រៀលបាទនិយាយមែនបាទខ្ញុំបញ្ជាក់ទៀតគឺបើសិនជាបងប្អូននេះពឹងគេឲ្យធ្វើត្រូវតែចំណាយព្រោះហេតុអីគេចំណាយពេលវេលាចំណេះដឹងដែលគេប្រើចំណេះដឹងដែលគេបានគឺគេត្រូវតែយកមកវិញបាទអញ្ចឹងបងប្អូនទៅពឹងគេមួយស្រួលគឺអត់មាននរណាម្នាក់ជួយបងប្អូនដោយពេញចិត្តទេបាទគេជួយប្រហែលហ្នឹងគេយក channel បងប្អូនទៅទៀតបាទអាហ្នឹងវាអាអ្នក free បាទមនុស្សទូទៅគេចូលចិត្ត free ហើយតើនរណាខ្លះដែលចូលចិត្តជាមួយបងប្អូនគ្នាគេយកពេលវេលាមក free ជាមួយយើងបាទដូច្នេះហើយខ្ញុំជំរុញឲ្យបងប្អូនគ្នាសិក្សាចេញពី channel សមាគម YouTube កម្ពុជាធ្វើខ្លួនឯងរៀនខ្លួនឯងជោគជ័យបងប្អូននឹងទទួលបានហើយនៅពេលដែលបងប្អូនរៀនគឺមិនមាននរណាម្នាក់មកលួចចំណេះដឹងបងប្អូនទេបាទមិនអាចបោកបងប្អូនបានទេបើសិនជាបងប្អូនមិនរៀនទេបាទ10ឆ្នាំទៅមុខទៀតក៏បងប្អូននៅតែឲ្យគេបោកបានដដែលអូខេបាទអញ្ចឹងមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូនេះคลิปនេះសង្ឃឹមថាបងប្អូនអរគ្នានឹងយល់ខ្ញុំចង់ឲ្យបងប្អូនរៀនបាទរៀនបើមិនរៀនទោះបីជាធ្វើទៅសួរគេមិនឆ្លើយគេអត់ឆ្លើយថាគេរឹកបាទត្រូវទេបងប្អូនអរគ្នាអ្នកដែលចូលចិត្តសួរគេនិងអ្នកដែលត្រូវគេសួរពេលវេលាយើងគេសួរយើងឆ្លើយមួយម៉ាត់ពីរម៉ាត់យើងឈប់ឆ្លើយបងឯងមិនក៏អត់ឆ្លើយមួយខ្ញុំរឹកអីម៉េះឆាច់លុយបងថ្លៃម៉េះខ្ញុំអត់មានពេលលុយធ្វើទេបាទអញ្ចឹងហើយ Channel សមាគមកម្ពុជាគឺជួយបងប្អូននេះក្នុងការដោះស្រាយចំណុចនេះមិនមានថវិការៀនចេញពី Channel សមាគម YouTube កម្ពុជាចង់បង្កើត channel បង្កើតបានចង់ស្នើសុំ monetize ក៏ស្នើបានពាក់ព័ន្ធនឹង security គេលួច channel hack channel បាត់ password ក៏មានបាទមានអីទៀតបងប្អូនគ្នាពាក់ព័ន្ធនឹងភ្ជាប់ absent ក៏មានទិញ channel គេត្រូវធ្វើម៉េចលក់ channel គេត្រូវធ្វើម៉េចក៏មានរោគម៉ោងខ្លួនឯងត្រូវធ្វើម៉េចរោគសាប់ខ្លួនឯងត្រូវធ្វើម៉េចក៏មានបាទមានអីទៀតឥឡូវហ្នឹងសំណួរចម្លើយ YouTube គឺមានគ្រប់ប្រភេទទាំងអស់ឲ្យតែបងប្អូនគ្នាព្យាយាមសិក្សាពាក់ព័ន្ធនឹង copyright ដុល្លារពណ៌លឿងដុល្លារពណ៌ក្រហមដុល្លារពណ៌ខ្មៅត្រូវធ្វើម៉េចច្បាប់ YouTube ត្រូវធ្វើម៉េចបាទអូខេអញ្ចឹងគឺ Channel សមាគមកម្ពុជាសម្របសម្រួលបងប្អូននេះឲ្យរៀនសិក្សាចេញពី Channel សមាគមកម្ពុជាពេលនោះបងប្អូននេះមិនចំណាយថវិកាក្នុងការជួសជុលទេបើសិនជាបងប្អូននេះអត់ចេះឲ្យគេស្នើ monetize ស្នើយក pin code $15 $10 $20 ទៅតាមសេវាកម្មទៅតាមគុណភាពនៃសេវាកម្មមួយទៅសួរគេមិនឆ្លើយគេឆ្លើយតិចតួចគេឈប់ឆ្លើយថាគេរឹកថាគេអត់ចេះចែករំលែកបាទពេលវេលាគេបាទនិយាយគ្រាងខ្លាំងតិចប៉ុន្តែនេះជាការចែករំលែកមួយសម្រាប់បងប្អូនគ្នាមេរៀនបានដាក់ចេញបងប្អូនមិនរៀនផងហើយមកសួរហើយតើនរណាអង្គុយឆ្លើយជាមួយបងប្អូនគ្នាក្នុងការដោះស្រាយជាមួយបងប្អូនគ្នាអញ្ចឹងយើងត្រូវតែចេះដោះស្រាយឲ្យខ្លួនឯងពេលនោះបងប្អូននេះចំណេញទាំងថវិកាចំណេញទាំងពេលវេលាចំណេញទាំងចំណេះសូមចូលមកកាន់ Channel សមាគម YouTube កម្ពុជាបាទអរគុណសម្រាប់បងប្អូនគ្នាដែលគាំទ្រហើយអធិស្ឋានបើសិនជានិយាយទៅលើសលប់ទៅលើបងប្អូនគ្នាឬក៏មានការថ្នាក់មិនពេញចិត្តទៅលើបងប្អូនមួយចំនួនបាទខ្ញុំនិយាយនេះគឺនិយាយទាំងទូទៅតែម្ដងទាំងគ្រូទាំងអ្នកចែករំលែក free ទាំងអ្នកមិនចែករំលែក free គឺនិយាយជារួមបាទអ្នកដែលពឹងគេអ្នកដែលត្រូវគេពឹងក៏ត្រូវតែសម្របសម្រួលទាំងអស់គ្នាបាទมันមានអ្វីដែល free ទេនៅលើโลกនេះបាទអរគុណសង្ឃឹមថាបងប្អូននឹងយល់ហើយបើសិនជាលើโลกនេះមានអ្វីដែល free សូមចែកមកខ្ញុំផងបាទអរគុណពី Channel សមាគម YouTube កម្ពុជាដាក់